ទិញថ្នាំដុសធ្មេញបំបត្តិនៅក្លិនមាត់ស្អុយពី CC ធម្មជាតិមួយឈុតប្រើបានមួយឆ្នាំ2ខែហើយបូកបន្ថែមជាមួយកាដូ style បែបអ៊ីតាលីទៅមួយឈុតបងប្អូនទាំងអស់គ្នាអ្នកដែលគាត់ចង់បានបញ្ញាប់ដាក់លេខទូរស័ព្ទបូកទីតាំងមកលឿនពីព្រោះចំនួនមានកំណត់ណាអ្នកដែលអត់ដាក់លេខទូរស័ព្ទបូកទីតាំងថ្ងៃនេះខ្ញុំហ៊ានធានាថាស្ដាយក្រោយតែម្ដងពីព្រោះកាដូពិសេសនេះគឺតិចខ្លាំងមែនទែនហើយ Fiber មកយកចិត្តអ្នកម្ដាយជាទីស្នេហាបាទអ្នកម្ដាយទាំងឡាយដែលគាត់ជាស្ត្រីមេផ្ទះឥឡូវខ្ញុំបើកកាដូខាងក្នុងឲ្យបងប្អូនទាំងអស់គ្នាមើលថាតើគឺជាអ្វីបងប្អូនទាំងអស់គ្នាថាស្អាតស្អាតខ្លាំងមែនទែនណា Fiber សំបីតអ្នកផលិតឡើងមកក៏ស្រឡាញ់ដែរឥឡូវបងប្អូនទាំងអស់គ្នានេះគឺជាចានថ្មដ៏ស្រស់ស្អាតដែលមួយឈុតក្នុងកាដូហ្នឹងមានចានចំនួន2ទៅតែម្ដងបាទមានចានទៅ2ណាខ្ញុំឲ្យបងប្អូនមើលសិនបាទចានចំនួនទៅ2ហើយចាននេះចំណុចពិសេសបងប្អូនទាំងអស់គ្នាមានដាំ logo CC ធម្មជាតិហើយមានរំលេចទៅដោយផ្កាបាទមេអំបៅរុក្ខជាតិធម្មជាតិដែលមើលទៅលក្ខណៈគេថា high so បែបអ៊ីតាលីហើយស៊ីវិល័យតែម្ដងអញ្ចឹងនៅពេលដែលបងប្អូនប្រើមិនថាតែដាក់បាយដាក់បបរដាក់ម្ហូបដាក់នំប៉័ងដាក់ផ្លែឈើនោះទេបងប្អូនហើយមើលទៅបែបអភិជនតែម្ដងអញ្ចឹងទិញមួយឈុតបានកាដូពិសេសនេះទៅចំនួនបាទមួយឈុតអញ្ចេះដែរបានចានចំនួន2ហើយខ្ញុំសូមបញ្ជាក់ជូនបងប្អូនបន្តិចអ្នកដែលគាត់ដាក់ថ្មីញ៉ាំមានបញ្ហាក្លិនស្អុយមាត់ខ្លាំងណាបងប្រើផលិតផលជាច្រើនអត់ទាន់បានផលហើយមានបញ្ហាឈាមចាយនៅពេលដែលបងញ៉ាំចំណីអាហារហើយសៀវថ្មិញថែមទៀតផងអានោះពិបាកមែនទែនក្នុងការរស់នៅបងប្អូនគិតមើលនិយាយជាតិគេស្អុយមាត់ដុសថ្មិញឈាមចាយហើយនៅពេលដែលញ៉ាំតកកថាសៀវខ្លាំងមែនទែនហើយថ្មិញបងពុកច្រើនខូចច្រើនឡើងសឹករីករើលអស់ហើយអ្នកខ្លះទៀតគាត់ដាក់ថ្មិញសូបថ្មិញហើយគាត់មានបញ្ហាគេថាកំណកកំបោបារីដែលតោងជាប់ថ្មិញគាត់ឡើងស្នំពេញតែម្ដងអញ្ចឹងសួរថាពិបាកអត់អ្នកខ្លះទៀតមួយខែឈឺថ្មីរហូតទៅដល់3 4ដងប្រើផលិតផលអីក៏ដោយអត់បានផលអ្នកខ្លះស្អុយមាត់មកសឹង10ឆ្នាំហើយខ្ញុំសូមបញ្ជាក់ជូនបងប្អូនបើសិនជាបងប្អូនចង់បំបត្តិនៅបញ្ហាទាំងអស់ហ្នឹងណាគ្រាន់តែបងប្អូនកំងទិញនៅថ្នាំដុសធ្មេញបំបត្តិនៅក្លិនមាត់ស្អុយដែលរូបមន្តដែលផ្សំចេញគឺឱសថបុរាណធម្មជាតិនៅពេលដែលដុសហើយទៅចាក់នៅក្នុងមាត់តែម្ដងបងប្អូនដុសតែដាក់តែប៉ិនគ្រាប់ស្ដែកបាយឯងពណ៌បៃតងដុសពេលយប់ពណ៌ផ្កាឈូកដុសពេលព្រឹកពីព្រោះជារូបមន្តឱសថបុរាណដែលមានការដុសពេលយប់ផ្សេងពេលព្រឹកផ្សេងដាច់ដល់ឡើយពីគ្នាហើយដំបងបំផុតតែម្ដងបងប្អូនដុសសាកបើសិនជាអត់ទទួលបានផលខ្ញុំហ៊ានធានាដូរលុយជូនបងប្អូនវិញ ពីមុនមកខ្ញុំដូចស្រាវថ្មិញដូចថាក្លិនមាត់វាមិនល្អអញ្ចឹងប្តីខ្ញុំអីខ្ញុំនឹងទៅប្តីខ្ញុំក៏គាត់ថ្មិញគាត់រៀនស្រាវថ្មិញអញ្ចឹងថ្មិញគាត់រៀនលឿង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 អញ្ចឹងដល់ពេលអញ្ចឹងទៅខ្ញុំទិញមកប្រើប្រើប្រើយូរដែរហើយតាំងពីជាមួយកាហ្វេហ្នឹងមកប្រើអញ្ចឹងមកហើយដល់ពេលឥឡូវសុខភាពថ្មិញវាអត់និយាយទៅធំក្លិនលើគេអត់មានអីទេវានៅតែក្លិនមាត់យើងអត់ធំក្លិនស្អុយធំអីទេហើយថ្មិញវាអត់ស្រាវអត់អីទេ ហើយទិញថ្ងៃនេះមួយឈុតប្រើបានរហូតដល់មួយឆ្នាំ2ខែបាទថ្នាំដុសធ្មេញឲ្យបងប្អូនអត់5ប្រអប់ដែលបានដុសពេលយប់3ពេលព្រឹក2ហើយបូកបន្ថែមច្រាសម៉ាសាមាត់ធ្មេញដែលខ្សែច្រាសហ្នឹងគឺទុនខ្លាំងមែនតើបងប្អូនអ្នកដែលគាត់អាសាឈឺចាញ់ឈាមចាញ់ណាត្រូវហ្មងបាទបន្ថែមជូនសាប៊ូដុសខ្លួនបាត់ក្លិនខ្លួនក្លិនក្លៀកហើយដុសបានតែមុខឲ្យមុខមើលទៅភ្លឺថ្លាថែមម្ដុំទៀតឈុតនេះ20ដុល្លារអត់តន់អស់ហើយណាបងណាជូនកាដូពិសេសជាឈុតចានអ៊ីតាលីទៅមួយឈុតដែលមានទាំងអស់ពីរបាទឈុតនេះបងប្អូនចាយត្រឹមតែ20ដុល្លារ free សេវាដឹកប៉ុន្តែបើអ្នកដែលយកឈុត40មហាចំណេញឈុត40បងបានឈុតចានអ៊ីតាលីនេះទៅចំនួន3ឈុតតែម្ដងបងប្អូនអរគ្នាជាងស្មានបងបានចានទៅ6បាទថ្នាំដុសធ្មេញទៅ10ប្រអប់ច្រាសដុសធ្មេញទៅ4ដើមសាប៊ូដុសខ្លួនទៅ2ដុំបាទហើយបូករួមជាមួយការ free សេវាដឹកទូទាំងប្រទេសសូមបញ្ជាក់ម្ដងទៀតណាអ្នកដែលស្អុយមាត់ខ្លាំងបងតម្លាក់លេខទូរស័ព្ទបូកទីតាំងប្រើអត់បានផតដូរលុយជូនវិញ។